អភិបាលខេត្តបន្ទាយមានជ័យអញ្ជើញដឹកនាំកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តនារសៀលថ្ងៃទី16ខែធ្នូឆ្នាំ2021ឯកឧត្តមអ៊ុំរិត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានអញ្ជើញជាអធិបតីដឹកនាំកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបន្ទាយមានជ័យដើម្បីពិនិត្យនិងដោះស្រាយកិច្ចការសំខាន់ៗមួយចំនួនប្រចាំខេត្តធ្នូ កិច្ចប្រជុំមានរបៀបវារៈសំខាន់ៗមួយចំនួនដូចជាទី1ត្រួតពិនិត្យលទ្ធផលការងារស្រាវជ្រាវការតិនត្រានការកាប់ដីរដ្ឋក្នុងដែនព្រៃលិចទឹកនៅตำบลទំល័យសាមថែតក្នុងភូមិសាខខេត្តបន្ទាយមានជ័យនិងเตรียมដាំដើមឈើកូនឈើឡើងវិញនៅដីตำบล2និងตำบล3ដែលបានប្រមូលមកជាត្រួតសម្បត្តិរួចរាល់វិញទី2ប្រជុំเตรียมរៀបចំការប្រឡងសញ្ញាបត្រមັດជុំសិក្សាទុតិយភូមិឆ្នាំសិក្សា2020-2021នាថ្ងៃទី27 ដ ա ថ្ងៃទី28ខែធ្នូខាងមុខនេះទី3ត្រៀមលក្ខណៈរៀបចំកម្មវិធីនិងសម្ពោធផ្លូវជាតិលេខ5នាលពេលខាងមុខនេះក្រោមអធិបតីភាពរបស់គង់ខ្ពស់សម្តេចនាយហ៊ុនសែន ឯកឧត្តមអូមឫត្រីអភិបាលខេត្តបន្ទាយមានជ័យមានប្រសាសន៍ថ្លែងការកោតសរសើរដល់មេបញ្ជាការស្នងការកងកម្លាំងទាំង3គ្រប់កងឯកភាពថ្នាក់ដឹកនាំមន្ត្រីអង្គភាពក្រុងស្រុកបានខិតខំប្រឹងប្រែងបំពេញតួនាទីភារកិច្ចកងារដោះស្រាយបញ្ហាមួយចំនួនប្រកបដោយស្មារតីទទួលខុសត្រូវលັດធផលល្អប្រសើរ ជាមួយគ្នានោះអភិបាលខេត្តបន្ទាយមានជ័យបានជំរុញដល់កងកម្លាំងទាំង3មន្ត្រីអង្គភាពក្រងស្រុកបន្តចូលរួមសហការដោយស្មារតីយកចិត្តក្នុងកិច្ចការងារទាំង3សំខាន់លើរបៀបវិរៈនៃកិច្ចប្រជុំថ្ងៃនេះដើម្បីឲ្យទទួលបានជោគជ័យសម្រាប់ខេត្តបន្ទាយមានជ័យក្រុមហ៊ុនតិកណូឌីកយើងខ្ញុំមានសេវាកម្មដូចជាទទួលម៉ៅការសាងសង់សំណង់គ្រប់ប្រភេទទទួលចាក់បេតុង រចនាប្លង់ដេកัวហាងផ្ទះវិឡាខុនដូទាំងខាងក្នុងនិងខាងក្រៅទទួលធ្វើស្លាយយីហោគ្រប់ប្រភេទនិងទទួលរៀបចំដេកัวសួនច្បារសាក់សួរប៉ odim លំអិតតាមរយៈទូរស័ព្ទលេខ089 6207 089 6209 069 6507